សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះចូលជាមួយនាងខ្ញុំនៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះគឺយើងមកញ៉ាំសាវម៉ាវនេះសាវម៉ាវចការបស់ម៉ែយើងនៅខាងសេមវល់នេះផ្លែសាវម៉ាវហើយយើងភ្លក់មើលឆ្ងាញ់ហើយសាច់សាវម៉ាវដងស្រួយ